ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបក្នុងការដាក់ប៊ូតុង like ហើយនិងចំនួន view ដែលជាចំនួន KK ឡើងអញ្ចឹងនៅក្នុងវីដេអូដែលបងប្អូនយើងសំណូមពរចង់បានជាប្រភេទវីដេអូបែបអញ្ចឹងយកទៅធ្វើការ boost page ឬក៏ទៅ post នៅលើ page ដើម្បី promote ផ្សព្វផ្សាយផលិតផលឬក៏សេវាកម្មអីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងដើម្បីទទួលបានវីដេអូថ្មីថ្មីចេញពី channel របស់ខ្ញុំបន្តទៀតបងប្អូនកុំភ្លេចចុច subscribe ម្នាក់មួយក៏ដូចជាដាក់រូបកណ្ដឹង អញ្ចឹងជំហានដំបូងយើងចូលមកកម្មវិធី CapCut យើងមកយើងចូលកន្លែង edit រួចហើយយើងយក new project ដើម្បីយើងធ្វើការកាត់តវីដេអូរបស់យើងអញ្ចឹងណាឧទាហរណ៍ថាខ្ញុំចង់យកវីដេអូណាមួយមកធ្វើជាវីដេអូ live វីដេអូរៀងវែងអញ្ចឹងទៅខ្ញុំរកវីដេអូមួយសិនឧទាហរណ៍ថាវីដេអូមួយនេះអញ្ចឹងខ្ញុំ add វាមួយសិនមកអញ្ចឹងនេះគឺជាវីដេអូគោលដែលយើងចង់ដាក់ប៊ូតុង like នៅលើនឹងអញ្ចឹងណាហ្នឹងហើយអញ្ចឹងនេះជាវីដេអូគោលដាក់ឲ្យ full មួយសិនអញ្ចឹងវីដេអូគោលហើយវីដេអូប៊ូតុង like ហ្នឹងគឺយើងចូលកន្លែង overlay ធម្មតាមកចូល overlay ហើយ add overlay បន្តមកទៀតយើងធ្វើការជ្រើសរើសវីដេអូ green screen ដែលមាន view មាន like ហ្នឹងតែម្ដងអញ្ចឹងអឺទី1គឺយើងអាចសេរីទីតាំងឲ្យហើយក៏បានឬក៏យើងដកធ្វើការដក background ឲ្យហើយក៏បានអញ្ចឹងណាអញ្ចឹងឥឡូវយើងដាក់ចាប់ពីក្បាលដំបូងទៅអញ្ចឹងចំនួន view នេះគឺយើងអូសមកវាឃើញចំនួនកើនឡើងរហូតអញ្ចឹងចំនួននេះគឺកើនឡើងដល់ច្រើនយើងអូសមកដល់កតុយមកនេះគឺវាច្រើនមែនតើឥឡូវឧទាហរណ៍យើងចង់យកចំនួនហ្នឹងចាប់ពីប៉ុន្មាន K ទៅឧទាហរណ៍ខ្ញុំយកចាប់ពី 1.96K ហ្នឹងទៅអញ្ចឹងខ្ញុំធ្វើការកាត់កន្លែងហ្នឹងចោល select លើវីដេអូហ្នឹងយើងធ្វើការ split វាមករួចហើយយើងធ្វើការលុបក្បាលដំបូងនេះចោលមកអញ្ចឹងយើងយកតែចាប់ពីហ្នឹងទៅទេអញ្ចឹងយើងអូសមកមុខវិញដោយសារវីដេអូហ្នឹងរៀងវែងតិចវីដេអូហ្នឹងរហូតដល់ទៅ30នាទីនោះបើសិនជាយើងយកដល់ចប់វាច្រើន K មែនទែនដល់30 47K នេះតែឥឡូវខ្ញុំឧទាហរណ៍ថាធ្វើប៉ុណ្្នឹងចុះអញ្ចឹងវីដេអូខ្ញុំធ្វើប៉ុណ្្នឹងគឺខ្ញុំយកធ្វើប៉ុណ្្នឹងទេអញ្ចឹងវីដេអូយើងវែងប៉ុណ្ណាយើងដាក់ឲ្យវាបន្លាយដល់ប៉ុណ្្នឹងទៅវាឡើងរហូតអញ្ចឹងក៏បានឬក៏យើងចង់ឲ្យវាដើរយឺតយឺតក៏បានដែរអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំ delete ចឹងចោលឧទាហរណ៍ថាវីដេអូខ្ញុំរៀងវែងជាងនឹងចោះអញ្ចឹងវីដេអូខ្ញុំរៀងវែងជាងនឹងខ្ញុំសូមបន្ថែម speed បន្តិច speed វាឲ្យរៀងទាបជាងហ្នឹងអញ្ចឹងវីដេអូនេះវាកាន់តែវែងហើយអានេះដូចគ្នាបើយើងចង់ឲ្យវាដើរយឺតយឺតចេះបើចង់ឲ្យវាដើរយឺតបំផុតវាដើរយឺតកុំឲ្យវាឡើងលឿនចឹងពេកណាយើងអាចចុច select លើវីដេអូហ្នឹងហើយយើងអាចបន្ថយ speed វាកុំឲ្យវាលឿនពេកបាននេះបន្ថយនេះបន្ថយខ្ញុំដាក់ត្រឹម0.5មកអញ្ចឹងវាឡើងម្ដងតិចម្ដងតិចយឺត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 ទេអញ្ចឹងណាហើយឡើងដល់ធម្មតាយើងចង់ឲ្យវាធ្លាក់មកវិញក៏បានដែរបើសិនយើងចង់ឲ្យវាធ្លាក់មកវិញយើងអាច copy អាហ្នឹងជា2ធ្វើពីហ្នឹងមកឧទាហរណ៍ថាឡើងដល់ត្រឹម2.2 22K ហ្នឹងចង់ឲ្យវាធ្លាក់មកវិញឬក៏យើងចង់បានលើសហ្នឹងយើងទាញវាតទៀតមកនេះនេះឧទាហរណ៍ថាតមកនេះឃើញទេអញ្ចឹងវាឡើងដល់27 28K អញ្ចឹងទៅណាអញ្ចឹងយើងចង់បានត្រឹមណាយើងកាត់យកត្រឹមហ្នឹងទៅហើយបើយើងចង់ឲ្យវាថយមកវិញគឺយើងអាចចុច duplicate អានេះបានជា2បានចុច select លើវាហើយយើងយកពាក្យ duplicate នេះ duplicate តមកទៀតយើងធ្វើការចុច select អាហ្នឹងដដែលរួចហើយយើងធ្វើការចុចយកពាក្យថា reverse យើងអូសមកខាងក្រោយតិចមកយើងឲ្យវាត្រឡប់ដើរថយក្រោយមកវិញណាហ្នឹងហើយនេះ reverse នៅកតុយចុងក្រោយនេះក្បែរពាក្យម៉ាស់នេះអញ្ចឹងយើងចុចពាក្យថា reverse ហ្នឹងមកអញ្ចឹងវានឹងធ្វើការត្រឡប់ដើរថយក្រោយមានន័យថាពីលេខធំមកលេខតូចវិញបច្រាស់គ្នាវិញណាហ្នឹងហើយអាពីក្បាលដំបូងវាដើរពីតូចទៅធំអញ្ចឹងដោយសារវាយូរខ្ញុំសូមធ្វើការខ្វែងវាចោលសិនខ្ញុំអត់យកទេអញ្ចឹងបើសិនជាយើងចង់បានពីលេខធំធ្លាក់មកទូចវិញយើងអាច reverse វាបាននេះឃើញទេលេខវាពីធំមកទូចវិញនេះអញ្ចឹងណាហ្នឹងហើយអញ្ចឹងអានេះពីលេខទូចឡើងទៅលេខធំអញ្ចឹងទៅអញ្ចឹងឥឡូវខ្ញុំគាត់ឧទាហរណ៍អានឹងមួយទេខ្ញុំលុបអាកតុយនឹងចោលវិញទៅយកតែនេះមួយបានហើយវាឡើងទៅបន្តិចតិចអញ្ចឹងទៅអញ្ចឹងឥឡូវខ្ញុំអត់តសេរីទីតាំងទេខ្ញុំធ្វើការដក remove background ជាមុនសិនអញ្ចឹងយើង select លើវីដេអូនឹងធម្មតាមកបន្ទាប់មកយើងអូសមកយើងយកពាក្យថា remove BG រួចហើយយើងយកអាទី3នេះដែលពាក្យមានពាក្យថា chroma key chroma key យើងធ្វើការយកដៃអូសនៅលើពណ៌បៃតងនេះយើងអូសមកនេះឃើញឃើញចំដាច់ទេអូសចំណាវាដាច់ចំហ្នឹងអញ្ចឹងអញ្ចឹងវាអត់តដាច់ស្អាតទេបន្ទាប់ពីវាអត់តដាច់ស្អាតទេយើងមកសេរីអាកន្លែង intensity នេះបន្តិចទៀតមកនេះនេះសេរីថែមមកនេះឃើញសេរីឡើងខ្ញុំឡើងដល់28 29 30អញ្ចឹងទៅវាកាន់តែស្អាតឃើញទេនេះយើងមើលថាដាច់អស់ពេកវាដាច់អា background កតុយក្រោយនេះអស់ពេកអញ្ចឹងណា នេះដាច់ប៉ាត់ហ្មងនៅសល់តែលេខសសទេបើយើងចង់បានតែលេខសសយើងតឡើងអស់មកតែបើយើងចង់បានឲ្យវានៅព្រាលព្រាលកម្ៅកម្ៅតិចតិចហ្នឹងយើងយកធ្វើ50%ហ្នឹងមកហើយ shadow នេះយើងបន្ថយវាបន្តិចទៀតអស់តឡើងវាបន្តិចទៀតមកឧទាហរណ៍ខ្ញុំយក10ចឹងទៅហើយអា feather edge នេះយើងយកវាបន្តិចតិចមកឲ្យវាព្រាលព្រាលកែមកែមកុំឲ្យវាដាច់ប៉ាត់ពេកណាហើយ clean edge up នេះមានន័យថា clean អាពណ៌ដែលនៅសល់នេះនេះឲ្យវាចេញពណ៌ឲ្យកម្ៅកម្ៅវិញកុំឲ្យវានៅសល់ពណ៌ខៀវបៃតងនឹងនៅសល់ច្រើនពេកណាអញ្ចឹងយើងតម្លើងវាទៅឧទាហរណ៍ខ្ញុំតម្លើងវា2 3អញ្ចឹងទៅប៉ុណ្ណឹងស្អាតយើងយកប៉ុណ្ណឹងមកអញ្ចឹងយើងចុចសញ្ញាគ្រីសខាងស្ដាំហ្នឹងមកបន្តមកទៀតយើងធ្វើការព្រមវាយកទៅដាក់ទីតាំងដែលយើងចង់ដាក់ឧទាហរណ៍ខ្ញុំដាក់នៅខាងលើនេះដោយសារអូដោយសារវីដេអូនេះពណ៌ក្រហមដល់ពេលដាក់អានឹងក្រហមទៅវាកាន់តែលិចឥឡូវខ្ញុំទៅរកវីដេអូណាដែលមិនមែនក្រហមមើលកុំឲ្យមានក្រហមមើលពេលវីដេអូក្រហមក្រហមចេញមកក្រហមបណ្ដោយឥឡូវវីដេអូនេះចុះវីដេអូនេះ OK នេះវីដេអូនេះអញ្ចឹងវីដេអូនេះអត់ក្រហមទេអញ្ចឹងវីដេអូហ្នឹងស្អាតហើយនេះអញ្ចឹងយើងដាក់កែងមកអញ្ចឹង Facebook ហ្នឹងនៅកែងកែងហ្នឹងទំហំប៉ុណ្ណាយើងព្រីកព្រមតាមចិត្តយើងចង់បានមកអញ្ចឹងមើលឃើញស្អាតហើយប៉ុណ្ណឹងនេះឃើញទេអញ្ចឹងយើងសាក play មើលអញ្ចឹងទៅនេះវាឡើង view រហូតនេះឡើង KK រហូតអញ្ចឹងទៅនេះឃើញទេហ្នឹងហើយអញ្ចឹងបើយើងចង់ឲ្យឡើងកាន់តែច្រើនយើងអាចទាញវាទៅតទៅមុខទៀតវាកាន់តែច្រើនហើយយើងចង់ឲ្យចាប់ផ្ដើមពីចំណុចណាទៅច្រើន K ទៅគឺយើងអាចកាត់យកត្រឹមនឹងទុកយកត្រឹមនឹងទៅពួកអីចំនួន K នេះគឺកើនឡើងច្រើនមែនទែនមានច្រើនចង់យកប្រហែល K ទៅដល់ 40K 50K ក៏មានដែរនេះដោយសារខ្ញុំទុកវីដេអូហ្នឹងដល់វែងណាដើម្បីឲ្យជំរើសក្នុងការយើងអាចជ្រើសរើសណាហ្នឹងហើយអញ្ចឹងនេះគឺជាវីដេអូដែលយើងអាចដាក់ view live បានយ៉ាងស្រស់ស្អាតអញ្ចឹងមានចម្ងល់បញ្ហាអីអាចសាកសួរបាន។